ទេអស់ច្រើនណាស់ត្រេនណែបងប្អូននិយាយចាំទៅសុខភាពល្អចង្រិតល្អខ្លាំងណាច្រើនណាស់បងប្អូនច្រើនពេកច្រើននេះចំណីចង្រិតច្រើនមែនទេជាតែបន្លែគីមីទេណាបងប្អូនបន្លែធម្មជាតិដាក់មកតែបន្លែគីមីពលងាប់តិចចង្រិតចឹងកុំដាក់បន្លែគីមីឲ្យសោះស្បីតែចំណីក៏ចំណីដែលមានស្តង់ដារដែរមិនមែនចំណីពេលផ្ដាស់ចំណីគីមីអត់ទេដាក់បាំងងាប់ខ្ទេចជាងយើងមានចំណីចង្រិតបើបងប្អូនចង់បានអាចឆាតតាម Telegram មកខ្ញុំបានខ្ញុំដាក់លេខ Telegram នៅក្នុងចំណងជើងឬក៏ឆាតចូល page ក៏បានដែរនិយាយចាំទៅវគ្គនេះគឺល្អជាងវគ្គមុនឆ្ងាយព្រោះវគ្គមុនខែក្តៅនៅក្តៅឡើយវគ្គនេះគឺត្រូវនឹងមេឃត្រជាក់ផងត្រូវនឹងយើងមានចំណីក៏ប៉ុន្តែចំណីយើងទៅតែមាននៅក្នុងខែហ្នឹងឯងចាំមុនយើងដាក់តែចំណីមាន់ដាក់ចំណីមាន់ឲ្យដាក់ចំណីមាន់ខាតបងប្អូនខាតជាអត់ចំណេញទេតាមតែចិញ្ចឹមដល់ចប់គឺអស់លុយច្រើនដល់ពេលមានចំណីចង្រិតអត់សូវខាតទេបងប្អូនចំណីស្តង់ដាររបស់ចង្រិត